ចង់បានស្ដើងស្រាលហើយខ្លាំងមួយនេះស័ក្តិសមបំផុតអ្នកទាំងអស់គ្នាប្រកាសជាដឹងហើយថាឈីប Snapdragon ជាឈីបមួយដ៏ខ្លាំងបំពាក់នៅលើ smartphone model ល្បីៗបច្ចុប្បន្ន Asus បានបំពាក់ឈីប Snapdragon ដំបូងគេបង្អស់នៅលើ laptop ត្រកូល VivoBook នោះគឺ Asus VivoBook S15ហើយភ្ជាប់មកជាមួយនឹង Copilot Plus PC ដែលជា AI ចំនួនថ្មីរបស់ក្រុមហ៊ុន Microsoft ផងដែរសម្រាប់ laptop Asus VivoBook S15 មួយ model នេះភ្ជាប់មកជាមួយនឹង chip Snapdragon X Elite RAM 16GB storage 1TB M2 display 15.6 3K OLED និងមាន refresh rate រហូតដល់ 120Hz ភ្ជាប់មកជាមួយនឹង Windows 11 Home License និងថ្មកាន់រហូតដល់18ម៉ោងមិនត្រឹមតែប៉ុណ្ណោះ keyboard ក៏មានភ្លើង RGB ផងដែរជាពិសេសទៀតនោះនៅលើ touchpad យើងអាចបន្ថយនិងដំឡើងសំឡេងបានហើយនឹង skip video ទៅមុខទៅក្រោយមានការដំឡើងទម្លាក់ពន្លឺនៅលើ touchpad នេះផ្ទាល់ផងដែរ laptop នេះក៏មានភ្ជាប់មួយជាមួយនឹង app AI ដែលមានដូចជា co-creator ដែលអាចយើងគូត្រួសនៅរូបអ្វីមួយវានឹងចេញជារូបរាងនៅក្នុងក្តីស្រមៃរបស់យើង co-pilot ដែលយើងស្នើសុំអ្វីមួយដែលគ្រាន់តែសរសេរជា text តែប៉ុណ្ណោះវានឹងចេញនូវលទ្ធផលដែលយើងចង់បានបានស្រាលជាងមែនតែអាចកាត់តវីដេអូ design និងកែពណ៌មកអែមអញ្ចឹងបើបងប្អូនចាប់អារម្មណ៍អាចមកមើលនៅ PSC ផ្ទាល់បានដែលមានដាក់តាំងបង្ហាញនៅក្នុង showroom តែម្ដងឬក៏ឆាតចុះ page PSC ផ្ទាល់ក៏បានសូមអរគុណសូមគោរពលា